សួស្តីអល់ប្រូអានអល់ស៊ីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel DJ Game អូខេអញ្ចឹងនៅវីដេអូមួយនេះគឺជាប្រភេទវីដេអូមួយមកប្រាប់ឲ្យទាំងអស់គ្នាឬមួយក៏មកឲ្យអ្នកទាំងអស់គ្នាដឹងមុននៅអ្វីចិត្តនឹងចាញ់ទាំងអស់គ្នាអូខេអញ្ចឹងគឺទាំងអស់គ្នាផាច់ត្រៀមបិចត្រៀមនឹងបុកយកតែម្ដងប្រហែលមានអ្នកចង់បានច្រើនមែនទែនហ្នឹងហើយចឹងហើយគឺសម្រាប់ skin snob 2គ្រាប់ដែលកាលពីលើកមុនវាចាញ់នៅ event នៃការពង្វិលយកចាប់ដោយប្រើពេជ្រគឺច្រើនកាលពីមុនខ្ញុំចាប់អស់ផ្លែខ្ទង់60 3ដុល្លារអាចបានតែលើកនេះគឺផាច់មានសំណាក់ជាងមុនបន្តិចព្រោះអីវាចាញ់នៅកន្លែងមួយដែលយើងត្រូវធ្វើការទិញទាំងអស់នេះគឺជាការអបបើកផ្សងសំណាក់អូខេចាំតើវាចាញ់នៅកន្លែងណាខ្ញុំចូលទៅឲ្យអ្នកទាំងអស់គ្នាមើលហើយថ្ងៃនេះគឺមានចាញ់ដូចជាប្រភេទ event មួយដែរគឺនៃការចុះតម្លៃ skin កំភ្លើង all គឺច្រើនអ្នកទាំងអស់គ្នាហើយគឺដល់ skin មួយទៀតគឺនៃការចាញ់ក្របីតកមួយយ៉ាងខប់សេរីមែនទែនគឺក្របីមួយខ្ញុំចង់បានយូរហើយគឺជាប្រភេទក្របីពណ៌ក្រហមយ៉ាងខប់ផងតែម្ដងគឺក្រហមញ៉ាវតែម្ដងអ្នកអរគុណអូខេអញ្ចឹងអាតើពណ៌វាយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងយើងចូលទៅមើលនៅក្នុងហ្គេមទាំងអស់គ្នាបន្តជាងដំបូងគេនេះយើងចូលទៅមើលនៅបោះខ្មែររបស់យើងតើមានអ្វីខ្លះអូខេអញ្ចឹងគឺនៅថ្ងៃនេះគឺបោះខ្មែររបស់យើងគឺចាញ់ដូចជាប្រភេទ event នៃការចុះតម្លៃ skin កំភ្លើងអ្នកអរគុណថ្ងៃចែកចំដល់ជាកន្លែងនឹងគឺដូចឃើញស្រាប់ហើយគឺនៃការបញ្ចុះតម្លៃ skin player កន្លែងនឹងឯងគឺការបញ្ចុះតម្លៃ 40% អ្នកនរគ្នាទោះមកក៏បញ្ចុះតម្លៃប្រហែល 100% អ្នកសោះដឹងដែរប៉ុន្តែការបញ្ចុះតម្លៃនឹងបើតម្លៃពេញរបស់វាគឺវា60ពេញប៉ុន្តែឥឡូវនេះវាបញ្ចុះតម្លៃវាសល់តែ40ពេញទេអូខេអញ្ចឹងអាតាវាយ៉ាងម៉េចអ្នកនរគ្នាយើងចូលទៅមើលនៅក្នុងនឹងតែម្ដងអូខេអ្នកនរគ្នាខ្វែងសិនឈានមកគេខ្ញុំសូមខ្វែងសិនអ្នកនរគ្នានឹងឯងចាំពេលយើងខ្វែងរួចហើយអ្នកទាំងអស់គ្នាគឺយើងចូលមើលដូចជាកន្លែងការបញ្ចុះតម្លៃនឹងគឺដូចជាប្រភេទកន្លែងបញ្ចុះតម្លៃនឹងកន្លែងបញ្ចុះតម្លៃនឹងអ្នកទាំងអស់គ្នាមិនចាំបាច់ចុចទៅចូលក្នុងខាងលើក៏បានជួយចូលកន្លែងនឹងមកអ្នកកន្លែងអប់នឹងមកហើយចូលមកកន្លែង skin កំភ្លើងគឺជាកន្លែងនេះឃើញស្រាប់ហើយគឺដូចនៅខាងក្រោយខ្ញុំព្រោះយើងចុចមកកន្លែងនឹងមកគឺវានឹងចាញ់ចឹងហើយតែម្ដងអូខេអានឹងគឺជាប្រភេទ skin ដែលវារៀងខ្សោយខ្សោយឬមួយក៏នេះ skin នៅខាងលើនឹងគឺជាប្រភេទតម្លៃរៀងគួរសមទេនេះឥឡូវនឹងគឺតើមិនចាញ់ថ្មីទេអ្នកនរគ្នាអញ្ចឹងបន្តមកទៀតយើងមើលដូចជាប្រភេទនៃការបញ្ចុះតម្លៃពួក skin ពួកនេះនេះប្រភេទឃើញស្រាប់ហើយគឺបញ្ចុះតម្លៃច្រើននេះឃើញស្រាប់ហើយហ្នឹងឯងគឺនេះគឺជាប្រភេទគេការបញ្ចុះតម្លៃនៅ skin ភ្លើងពួកហ្នឹងក៏មើលទៅតាមនឹងទៅអ្នកនរគ្នាមានដូចជាប្រភេទពួក AK ពួកអ្វីជាដើមហ្នឹងឯងច្រើនអ្នកនរគ្នានៃការបញ្ចុះតម្លៃនឹងដូចជាប្រភេទស្កាបកាឈូកស្កាអីជាដើមហើយនឹង MP នេះសេរី MP អ្នកនរគ្នាអាចឃើញស្រាប់ហើយហ្នឹងឯងដល់ពីក្រោយខ្ញុំហ្នឹងហ្នឹងហើយអ្នកនរគ្នាហើយ skin ដែលវាចិត្តនឹងចាញ់ហ្នឹងគឺវានឹងចាញ់មកកន្លែងហ្នឹងឯងអញ្ចឹងហើយអ្នកនរគ្នាចង់ដឹងថាតើវាចាញ់យ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងគឺប៉ុន្តែដល់ពេលការវាចាញ់មកគឺការទិញមួយប្រអប់គឺវាស្មើនឹង60ពេញអ្នកនរគ្នាប៉ុន្តែដល់ពេលយើងចាំដល់ការបញ្ចុះតម្លៃអ្នកនរគ្នាយើងមកទិញមកគឺនឹងតែអែមតែម្ដងហ្នឹងឯងអញ្ចឹងគឺថ្ងៃហ្នឹងគឺរបស់ខ្មែររបស់យើងគេបញ្ចុះតម្លៃនៅកន្លែងហ្នឹងឯងគឺចំនួនប្រមាណ 100% ក៏ដឹងដែរដឹងថាចុះតម្លៃពី60មកដល់សិន40ទេហ្នឹងហើយអ្នកនរគ្នាអញ្ចឹងគឺខ្ញុំអត់ដឹងខ្ញុំទិញអីទេប្រអី skin ខ្ញុំមានច្រើនអស់ហើយខ្ញុំអត់បាច់បាច់ទិញអីទេបាច់ទិញអីបើកបាច់ទិញអីទេពេកខ្ញុំមានប៉ុន20ដែរអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចូលទៅមើលនៅ server របស់ថៃគឺ server របស់ថៃនឹងចាញ់មកហើយអញ្ចឹងខ្ញុំអោយអ្នកនរគ្នាចូលទៅមើលនៅកន្លែងដែរចាញ់នៅ skin snob skin ទឹកកកអត់តើវាយ៉ាងម៉េចយ៉ាងម៉េចអូខេអញ្ចឹងយើងខ្វែងសិនថាយើងចូលទៅទូរស័ព្ទមួយទៀតអ្នកនរគ្នាចូលទូរស័ព្ទមួយទៀតយើងមកមើលជាប្រភេទ server របស់ថៃតើមានអ្វីខ្លះនឹងឯងអូខេអ្នកនរគ្នាអញ្ចឹងឥឡូវនេះយើងបានចូលមកដល់ក្នុង server របស់ថៃហើយអ្នកនរគ្នាផែជឃើញហើយគឺនៅ hero ដែលឃើញស្រាប់ហើយហើយខ្ញុំទំបង្កើតមិញដែរទេ hero ហ្នឹងគឺ level 1ម្ល៉េះឈ្មោះថា DJ game នេះដែលឃើញស្រាប់ហើយអញ្ចឹងគឺយើងចូលមកកន្លែងនេះកន្លែងនឹងបោះមកកន្លែងនេះបោះខ្ញុំចូលទៅឲ្យមើលមិញហ្នឹងគឺកន្លែងនឹងឯងអញ្ចឹងចុចមកកន្លែង skin កំភ្លើងដល់ពេលជិះមកកន្លែង skin កំភ្លើងអ្នកនរគ្នាផាច់ឃើញហើយនៅការដែលយើងត្រូវទិញនៅកន្លែងនឹងនេះឃើញស្រាប់ហើយប៉ុន្តែវារៀងបាំងរូបខ្ញុំបន្តិចប៉ុន្តែវាអត់អីទេអ្នកនរគ្នាមើលចំខាងលើនឹងនេះឃើញស្រាប់ហើយទឹកកកអ្នកនរគ្នាឃើញទឹកកកអត់គឺស្អាតមែនទែនអូខេសម្រាប់ទឹកកកមួយនឹងគឺការទិញរបស់វានឹងគឺគេអត់ទាន់ដាក់ឲ្យយើងទិញទេប៉ុន្តែគេគ្រាន់តែបំរុងនឹងចាញ់មកឲ្យយើងទិញអ្នកនរគ្នាគេបំរុងនឹងចាញ់មកឲ្យយើងទិញគឺទឹកកកពួរភ្លើងអ្នកនរគ្នាផាច់ឃើញស្រាប់ហើយគឺមើលតោស្អាតមែនទែនអ្នកនរគ្នាគឺខ្ញុំស្រឡាញ់មែនទែនតកវិញខ្ញុំដឹងចាប់ទល់តបានអ្នកនរគ្នាដឹងតបានរបស់ខ្ញុំហើយអ្នកនរគ្នាប៉ុន្តែអត់ដឹងចាញ់ឯណាទេអានឹងគ្រាន់តែគេបំរុងនឹងចាញ់ឲ្យយើងគេដាក់យើងមើលមុនហ្នឹងហើយអានឹងគឺជាប្រភេទតកមួយហ្នឹងឯងអ្នកនរគ្នាគឺជាតកមួយហ្នឹងឯងហើយយើងចូលមកមើល
ដូចជាកន្លែង skin snob 2គ្រាប់តែម្ដងនេះអ្នកនេះ snob 2គ្រាប់ក៏នៅលើអ្នកនរគេមើលទៅនេះនៅកន្លែងនឹងដែរខ្ញុំដាក់ឲ្យមើលចំពីលើនេះឃើញស្រាប់ហើយនេះនឹងគឺ snob 2គ្រាប់គឺនឹងឯងគឺការទិញដោយប្អប់អ្នកនរគេគឺមកប្អប់នឹងវាស្មើ60ពេជ្រនឹងឯងប្អប់60ពេជ្រដាក់10ប្អប់មក600ពេជ្រអាចបញ្ចុះតម្លៃបានអ្នកនរគេសល់ត្រឹមតែ500ទេស្អីយើងទិញណាអាចចុះតម្លៃបានសល់ត្រឹមតែ500ទេអញ្ចឹងហើយគឺណាគេចង់បានគឺដាក់តអ្នកនរផ្សងសំណាងតនឹងឯងគឺអានឹងគឺវានឹងចេញមកឆាប់ឆាប់នឹងឯងនៅ server របស់យើងប៉ុន្តែទឹកកកវាអត់នឹងចេញទេប៉ុន្តែវានឹងចេញស្នប់មកមុននៅ server ខ្មែររបស់យើងប៉ុន្តែអត់នឹងចេញឯណាទេអ្នកនរប៉ុន្តែរបស់ថៃគឺគេចេញមកអស់ហើយអញ្ចឹងអ្នកនរគេអ្នកចង់បានគឺប្រអីខ្ញុំដឹងតែមានអត់ប្រប់ច្រើនគាត់ចង់បានប្រអីមានអ្នកឆានមកសួរខ្ញុំតាប្រូមាន hero ស្នប់ពីរគ្រប់លក់អត់អីមិនច្រើនអញ្ចឹងគឺមានអ្នកចង់បានច្រើនអ្នកនរគ្នាអូខេចឹងឲ្យឃើញស្រាប់ហើយអ្នកនរគ្នាគឺស្នប់មួយនឹងឯងគឺខ្ញុំសូមនិយាយពីការកម្លាំងរបស់វាគឺបោកបាញ់ឈឺចំនួន1ដកការបាញ់ឆ្ងាយចំនួន1បោកការបាញ់ត្រង់ចំនួន1គឺបាញ់ទៅរៀងស៊ីខ្លួនឬមកក៏ស៊ីក្បាលតាមយើងអូសដែរអូខេនឹងវាចិត្តនឹងចាញ់មកឲ្យយើងហើយជាមួយ skin ទឹកកកនឹងអ្នកនរគ្នាចិត្តចាញ់មកឲ្យដល់ប្រទេសយើងហើយអញ្ចឹងហើយគឺចាំតែបុកលុយទិញទៅអ្នកនរគ្នាចឹងគឺនៅកន្លែងនឹងឯងអ្នកនរគ្នាឃើញស្រាប់ហើយគឺដូចខ្ញុំដាក់អ្នកនរគ្នាមើលនៅកន្លែងនឹងអញ្ចឹងគឺវានឹងចាញ់ឲ្យយើងនៅកន្លែងនឹងឯងដូចបោះខ្មែរយើងមិញនឹងខ្ញុំអត់អ្នកនរគ្នាមើលបោះខ្មែរថ្ងៃការបញ្ចុះតម្លៃមែនអត់អូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នានៅការ review របស់ចាញ់ថ្មីមុននៅ server បោះខ្មែរជាតិនឹងចាញ់មិនតែចាញ់ឯណាទេណែអ្នកនរគ្នាអញ្ចឹងវីដេអូមិញនឹងគឺមានតែប៉ុណ្្នឹងឯងនៅការ review ក្របបៃតកជាមួយ snob 2ក្របហើយនឹងការចុះតម្លៃ skin កំភ្លើងនៅ server ខ្មែររបស់យើងគឺមានតែប៉ុណ្្នឹងឯងតែអានឹងខ្ញុំអត់បាច់ចំណាយពេជ្រចំណាយអីទេព្រោះអីខ្ញុំមានអីត្រង់ខ្ញុំចំណាយទេនៅអ្នកនរគ្នាអញ្ចឹងសង្ឃឹមអ្នកនរគ្នាពេញចិត្តនឹងវីដេអូមិញនឹងហើយនឹងបានដឹងទាំងអស់គ្នាជួយប្រាប់គ្នាឲ្យដឹងតតគ្នាផងឬមួយក៏ឲ្យមើលវីដេអូក៏បានដែរអញ្ចឹងកុំភ្លេចជួយចុច like subscribe ដើម្បីនឹងមានកម្លាំងចិត្តនៃការធ្វើវីដេអូបន្តទៅមុខទៀតទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំនិយាយហ្គេមក៏មានតែប៉ុណ្្នឹងឯងសង្ឃឹមអ្នកនរគ្នានឹងយល់ហើយនៅកន្លែងនឹងសើចង់លក់ចង់ទិញចង់ដោហេរ៉ូអីឆាតមកខ្ញុំសັບថាប្រូខ្ញុំចង់លក់ហេរ៉ូចង់ទិញហេរ៉ូប្រូខ្ញុំចង់ទិញហេរ៉ូទៅតាមនឹងអញ្ចឹងខ្ញុំនឹង reply លឿនលឿនកុំឲ្យ like ឲ្យមេដៃឲ្យរូបតុក្កតាអីអញ្ចឹងគឺខ្ញុំអត់ reply ទេអូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងទាំងអស់គ្នានិយាយដែរដែរតប៉ែសំញាំនៅនឹងឯងបាយបាយខ្ញុំបាទ DJ Game សូមអរគុណទៅដល់ពុកម៉ែបងប្អូនអល់ប្រូ NC ទាំងអស់គ្នាដែលបានជួយតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយចុច like subscribe ដល់រូបគណ្ដឹងផងដើម្បីទទួលបានវីដេអូជារៀងរាល់ថ្ងៃអំពីខ្ញុំបាទ DJ Game